ពាក្យថាសង្ឃទានបានសេចក្តីថាគឺជាទានដែលធ្វើចំពោះព្រះសង្ឃហើយពាក្យថាធ្វើទានចំពោះព្រះសង្ឃហ្នឹងគឺធ្វើហ្នឹងមិនចំពោះបុគ្គលទេដែលពាក្យថាធ្វើទានចំពោះព្រះសង្ឃមិនមែនបុគ្គលទេគឺធ្វើទាំងអស់ទោះបីជាសាមណេរក៏ហៅថាព្រះសង្ឃភិក្ខុក៏ហៅថាសង្ឃដែរអញ្ចឹងពាក្យថាសង្ឃទានគឺជាទានមួយដែលធ្វើមិនសំដៅទៅលើបុគ្គលណាធ្វើជាទូទៅចំពោះព្រះសង្ឃណាហ្នឹងហៅថាសង្ឃទានពាក្យថាសង្ឃហ្នឹងប្រែបានសេចក្តីច្រើនយ៉ាងប្រែថាក្រុមប្រែទៅពួកហ្វូងឬក៏ប្រែបានម្យ៉ាងទៀតថាក្រុមអ្នកកំចាត់បងនៅអំពើអាក្រក់ក្រុមអ្នកកំចាត់បងនៅកិលេសក្រុមអ្នកកំចាត់បងនៅបាបអកុសលនឹងហៅថាប្រសង់អញ្ចឹងចឹងតែហើយប្រសងនោះគឺថាលោកជាអ្នកកំចាត់បងនៅកិលេសប៉ុន្តែតែមិនតាន់អស់កិលេសប៉ុន្តែលោកកំពុងតែប្រណិប័តកំចាត់បងនៅកិលេសទោសៈមោហៈអាហ្នឹងគឺធ្វើទានទៅពោះប្រសងគឺអត់ដៅលើអង្គណាមួយទេណាហើយដែលចំណាយធ្វើទានទៅពោះបុគ្គលគឺសំដៅទៅលើឈ្មោះឧបមាថាធ្វើចំពោះបច្ច័យអតិការអាហ្នឹងធ្វើចំពោះបុគ្គលធ្វើចំពោះសាមណេរអង្គនេះធ្វើចំពោះអាត្មាផ្ទាល់អញ្ចឹងទៅអាហ្នឹងគឺជាបដិពុគ្គលិទានគឺធ្វើចំពោះបុគ្គលប៉ុន្តែមិនមែនថាធ្វើទានចំពោះបុគ្គលមិនបានបុណ្យទេណាបានបុណ្យប៉ុន្តែបានបុណ្យច្រើនជាងបុគ្គលហ្នឹងគឺធ្វើជាមួយសង្ឃទានធ្វើចំពោះព្រះសង្ឃហ្នឹងបានបុណ្យច្រើនបានបុណ្យហ្នឹងជាអនេកបរិយាយអាចថាអញ្ចឹងក៏បានណាគឺថាបុណ្យនោះវាច្រើនរាប់ប្រមាណមិនអស់ចំពោះព្រះសង្ឃព្រោះកាលណាធ្វើចំពោះព្រះសង្ឃគឺធ្វើទូទៅទោះបីជាម្នេក៏ឆាន់បានភិក្ខុក៏ឆាន់បានអង្គណាក៏ឆាន់បានដែរអញ្ចឹងចំណាយទៀនដែលញាតិញោមធ្វើចំពោះព្រះសង្ឃហ្នឹងគឺលោកត្រូវចែកគ្នាឧបមាថាញាតិញោមនិមន្តព្រះសង្ឃមួយអង្គទេនិមន្តមួយអង្គទេទៅសង្ឃទាននៅផ្ទះពេលដែលញាតិញោមប្រគេនចង្ហាន់ចំពោះព្រះសង្ឃដែលមួយអង្គហ្នឹងតែទៅសង្ឃទានហ្នឹងគឺលោកយកចង្ហាន់មកចែកព្រះអង្គដែលនៅក្នុងវត្តឧបមាថាវត្តហ្នឹងមាន20អង្គហើយទៅបន់ដល់មួយអង្គឯងអញ្ចឹងមួយអង្គដែលបានមកហ្នឹងដែលបានមកញាតិញោមប្រគេនចំពោះព្រះសង្ឃត្រូវចែក20អង្គនៅក្នុងវត្តហ្នឹងឆាន់ទាំងអស់អង្គអញ្ចឹងសួរតើបន់យើងវាច្រើនប៉ុណ្ណាហើយចង្ហាន់ហ្នឹងចែកគ្នាឆាន់បានអត់អីទេណាអញ្ចឹងបានថាធ្វើទានចំពោះព្រះសង្ឃហ្នឹងគឺថាអង្គណាក៏មានសិទ្ធឆាន់បានអង្គណាក៏បានទទួលបានដែរក៏ណាហ្នឹងគឺថាការធ្វើទានចំពោះព្រះសង្ឃហ្នឹងហើយក្នុងវិន័យកិច្ចគេណាកាលណាដែលគេវេចំពោះព្រះសង្ឃហើយគឺថាត្រូវទៅចែកដល់អង្គដតីឆាន់បើមិនចែកទេគឺថាត្រូវអាបត្តិត្រូវទោសដល់ភិក្ខុឬសាមណេរហ្នឹងកណាពេលដែលបានចង្ហាន់អីមកហើយត្រូវកលេចមើលជុំវិញហ្នឹង12ហត្ថ12ហត្ថហ្នឹងស្មើនឹង6ម៉ែត្រមើលជុំវិញហ្នឹងតើមានភិក្ខុអង្គណាដើរមកទេបើឃើញភិក្ខុអង្គណាដើរមកក្បែរ12ហត្ថហ្នឹងឬ6ម៉ែត្រហ្នឹងត្រូវនិមន្តរោគឆាន់ចង្ហាន់ហ្នឹងហើយសាមណេរក៏អញ្ចឹងដែរបើឃើញសាមណេរដើរមកក្បែរហ្នឹងទៅហៅលោកចៃចង្ហាន់គ្នាឆាន់អត់មានឆាន់ដល់អង្គឯងទេ